វិធីសាស្ត្រទី14បច្ចេកទេសទី14ក្នុងការព្យាបាលជំងឺធ្លាក់ឈាមតាមបាតតាមទ្វារនេះគឺចាស់បុរាណលោកប្រើតាគៀបក្តាមដើមតាគៀបក្តាមណាបងប្អូនសបកព្រីងផ្ការំយោលទាំងអស់នឹងយកមកច្រាមឲ្យបុកបញ្ចូលគ្នាលាយជាមួយនឹងស្ករត្នោតសូនទៅជាគ្រាប់យកទៅផឹកក៏បានយកទៅស្ងោរហូបក៏បានពូកែស័ក្តិសិទ្ធិណាស់